Ok chừng ở lần này dương một mì bắt đầu tiết đại dương này dây phí operating system cái operating system là lời computer bây giờ nó cứ vì miền tu thì mỗi cứ xem mẹ bị hao thà cục gron hardware hay năng software nó computer bao giờ chẳng hardware năng software mình thà ở lại chúng mình bị hardware chẳng hardware là chỉ CPU là chỉ memory hard disk bao giờ nó cứ storage ai xem nó không ở computer bao giờ cứ operating system nó vì chỉ nè cục gron chúng bộ software bao giờ đôi dùng phải cho software đôi chỉ dùng tầm lại software ai xem nó cứ vì nó mình cả cục gron từ lơ resource tổng năng và chẳng bạn chia computer dương mùi nó cứ thử cá OS mùi operating system năng anh thử cá vì mối đậm bày ao dương nghe xuống không cả bạp năng bạch chia năng cả bờ bè rồi chỉ bạch chia ao sale ao ai dưỡng tạm dạ cam thì ai mùi chẳng tận và hay là không OS nó cứ việc cục gron từ lơ kéo tham task ការងារដែលយើងអាចបើកគុំបើកកម្មវិធី 2 3 ហើយយើងប្រើការងារជាច្រើននៅលើកុំព្យូទ័ររបស់យើងហ្នឹងអញ្ចឹងអាហ្នឹងគឺជាការងាររបស់ operating system ដែរជួយយើងឲ្យធ្វើការងារច្រើនក្នុងពេលតែមួយអញ្ចឹងវាជាអ្នក manage resource ទាំងអស់ហ្នឹងសម្រាប់យើងអញ្ចឹងមុខងារចម្បងរបស់ operating system ឬក៏ OS ហ្នឹងគឺសំខាន់គឺ user interface បាទ user interface ឬក៏ GUI graphic user interface UI ហ្នឹងមកពីថា user interface GUI មកពីថា graphic user interface អញ្ចឹង user interface ហ្នឹងគឺជាអ្នកដែលបានថាធ្វើសកម្មភាពអីហ្នឹងជាមួយនឹង user interface ហ្នឹងសិនអញ្ចឹងហើយបានយើងអាចបញ្ជាទៅខាងក្រោយទៀតបានហើយត្រូវហៅមុខងារអីយើងត្រូវធ្វើអីចឹងណាអញ្ចឹង user interface ហ្នឹងគឺมันបានន័យថាវាមិនប្រកាសថាមាន graphic ឲ្យយើងមើលទេវាគ្រាន់តែថាជាកន្លែងមួយដែលអាចឲ្យយើងចូលទៅបានដូចជាតាម comment DOS អីផ្សេងហ្នឹងយើងឃើញទេអញ្ចឹង user យើងបានថាយើងមើលឃើញនៅ comment អស់ហ្នឹងទៅយើងអាចបញ្ជាឲ្យវាបើកចូល directory មួយណាលុប directory ណាអញ្ចឹងណាជឿតាម command line អស់ហ្នឹងឯងបាទក៏ប៉ុន្តែដល់សូមឲ្យវាងាយស្រួលជាងហ្នឹងទៀតទៅគឺអាចគេធ្វើuser interface តែមាន graphic បាទមាន graphic ហ្នឹងទៅយើងអាចយក mouse យកអីទៅធ្វើការបញ្ជា click យកនេះយកនោះអីចឹងទៅបាទជាវាគ្រប់គ្រង application ដែលខ្ញុំបាននិយាយពីមុនអញ្ចឹងគឺវាជាអ្នកគ្រប់គ្រងនៅកម្មវិធីទាំងអស់នៅពេលបញ្ចូលឬក៏លុបអីហ្នឹងគឺវាបានគ្រប់គ្រងតែមួយទៀតគឺ device អញ្ចឹងបានថាវាក៏ជាអ្នកគ្រប់គ្រង device ដែល partition របស់យើងក្នុង hard disk ហ្នឹងក្នុង disk យើងមួយហ្នឹងមានប្រមាណ partition ហ្នឹងគឺ OS វាជាអ្នកជួយគ្រប់គ្រងឲ្យយើងអញ្ចឹងយើងអាចបែងចែកវាជា partitionបង្កើត space time លុប space ចេញឬក៏អីផ្សេងហ្នឹងតែធ្វើការជាមួយនឹង hard disk ហើយនៅជាមួយនឹង connection network internet អីហ្នឹងក៏វាជាអ្នកគ្រប់គ្រងដែរឥឡូវយើងមើលប្រភេទ OS ចឹង OS ហ្នឹងគឺវាមានច្រើនប្រភេទដែរវាទៅតាមគោលបំណងដែលអ្នកខ្លះគេធ្វើ OS មកសម្រាប់មុខងារអីមួយផ្សេងណាតែយើងឃើញភាគច្រើនហ្នឹងយើងឃើញ OS ហ្នឹងគឺលើ Windows លើ Linux លើ Mac លើអីចឹងទៅហោហាយក៏តែគឺវាមិនមានតែមិនមានន័យថា OS គឺមានតែប៉ុណ្្នឹងឯងគឺគេធ្វើ OS មួយទៀតសម្រាប់លើការងារអីមួយចឹងណាដូចទៅលើឧបករណ៍ណាមួយទៅគេ build OS ចូលដែរដោយអត់មាន user graphic អីទេអញ្ចឹងចាវាយើងអាចធ្វើការ interact អីមួយឬក៏មាន interface អីដែរអញ្ចឹងណាក៏តែមុខងារវាអត់ច្រើនទេវាមានតិចអីចឹងណា build អញ្ចឹងយើងត្រូវដឹងថា OS ហ្នឹងគឺមុខងាររបស់វាគឺវាធ្វើការគ្រប់គ្រង hardware ហើយនិង software គេជួយ interact ជាមួយ user ទៅជាមួយនឹង hardware ទាំងអស់ហ្នឹងអញ្ចឹងវាត្រូវមានអញ្ចឹងបានគេត្រូវ build OS អញ្ចឹង OS គឺមានច្រើនប្រភេទវាមាន
ច្រើនលក្ខណៈផ្សេងគ្នាណាវាមានខ្លះទៅក៏គេធ្វើមកសម្រាប់ខ្លួនគេសម្រាប់ក្រុមហ៊ុនគេអីយ៉ាងមួយទៅឬក៏គេធ្វើសម្រាប់ឲ្យយើងប្រើផ្សេងបានទម្រុំទលាយអីចឹងណាបាទអាហ្នឹងគឺមានតាមច្រើនតាមអីផ្សេងទៅទៀតទៅតែយើងស្គាល់ហ្នឹងពាក្យច្រើនគឺក្រុមហ៊ុន Apple Linux Windows ណាយើងស្គាល់ជាច្រើនយើងគេធ្វើហ្នឹងគេលក្ខណៈofficial សម្រាប់ឲ្យយើងប្រើប្រាស់ទាំងអស់តែមានខ្លះទៀតក៏គេអត់ប្រើជាលក្ខណៈ official អីគេប្រើសម្រាប់ខ្លួនគេអញ្ចឹងចឹងវាមាន mobile OS ដែរដែលយើងស្គាល់ Android ឬក៏ iOS ហ្នឹងពួកហ្នឹងគេហៅថាពួក mobile OS ឬក៏ iPad IA ហ្នឹងដែលគេអាហ្នឹងគឺគេមាននៅ OS ប្រភេទរបស់គេដែរអញ្ចឹងឬក៏គេធ្វើសម្រាប់ IoT ATM អីហ្នឹងគេមាន embed OS ហ្នឹងចូលទៅជាមួយនឹងដែរ Network Operating System ចឹង Network Operating System ឬគេហៅថា NOS គឺបានគឺជា OS គេហៅជា OS មួយដែលគេបាន customize មានន័យថាគេបានរៀបចំដក feature ដាក់ feature អញ្ចឹងណាគេ design វាមកគឺសម្រាប់បង្កើតនៅគេថាទំនាក់ទំនងរវាងឧបករណ៍ជាមួយនឹង network ដើម្បីឲ្យវាមានភាពងាយស្រួលអីចឹងទៅណាងាយស្រួលនៅក្នុងការ manage network ចឹង network OS ហ្នឹងគេបានគេហៅថាគេជាអ្នកនាំ connection stake requirement ណាដើម្បីឲ្យ network protocol របស់គេហ្នឹងឬក៏គេអាច build នៅគេហៅថាការទំនាក់ទំនងអីផ្សេងទៀត exchange ការផ្លាស់ប្ដូរអីមួយហើយនឹងការបំបែក package network ហ្នឹងជា core ផ្សេងទៀតហ្នឹងដែរយើងមកដឹងមួយទៀត real time operating system ហ្នឹងយើងដឹងពាក្យតែ real time ហ្នឹងមានន័យថាយើងធ្វើអីក៏ដោយគឺវាតែងតែ update រហូតអញ្ចឹងអាហ្នឹងគឺប្រភេទ real time ហើយយើងមើល stock អីវាឡើងចុះភ្លាមអាហ្នឹងគឺ real time ដែរ data អីក៏ដោយដែលយើងបញ្ចូលទៅវា display ភ្លាមបញ្ចូលទៅ display ភ្លាមហ្នឹងគេហៅថា real time ដែរអញ្ចឹង OS ប្រភេទហ្នឹងក៏គេអាចធ្វើបានដែរជាមួយនឹងគេហៅថាបច្ចេកវិទ្យាខ្ពស់ដែលគេត្រូវការ update ព័ត៌មានលឿនៗអីហ្នឹងគេអាចធ្វើលើគេអាច build ប្រភេទ OS បែបហ្នឹងបានដែរ